បាទហើយសួស្តីបងប្អូនទាំងអស់គ្នាបាទហើយខ្ញុំក៏សូមអរគុណដែរបាទសម្រាប់បងប្អូនដែលតែងតែគាំទ្រ channel របស់ខ្ញុំតាំងពីដើមរហូតមកដល់ពេលនេះហ្នឹងហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី app របស់ខ្មែរយើងមួយបាទដែលមានឈ្មោះថា Sunlotto បាទប្រហែលជាបងប្អូនអរគ្នាបានឃើញហើយបើចំនួនលុយរបស់ខ្ញុំនៅពេលនេះគឺខ្ញុំមានចំនួន$25ហ្នឹងហើយដូចជាខ្ញុំបានបញ្ជាក់បាននៅក្នុងវីដេអូមុនអញ្ចឹងហើយវីដេអូដែលខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនអរគ្នាគឺប្រហែលជា5ទៅ6វីដេអូហើយបាទខ្ញុំក៏បានធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះបាទនិងរបៀបនៃការដកលុយបាទជាមួយនឹង app មួយដែរសរុបនៃការដកលុយរបស់ខ្ញុំរហូតមកដល់ពេលនេះបាទគឺខ្ញុំទទួលបានបាទចំនួន$75ហើយណា$75អញ្ចឹងសម្រាប់ app មួយនេះគឺគេធ្វើការផ្ដល់លុយទៅកាន់បងប្អូនអរគ្នាហ្នឹងគឺ$25គ្រប់គ្នាតែម្ដងណា$25គ្រប់គ្នាតែម្ដងប៉ុន្តែមុននឹងទទួលបានក៏បងប្អូនអរគ្នាហ្នឹងត្រូវធ្វើឲ្យគ្រប់លក្ខខណ្ឌរបស់គេដែរអញ្ចឹងយើងមិនមែនធ្វើការចុះឈ្មោះភ្លាមយើងចូលមកធ្វើការដកលុយបានភ្លាមទេណាតលតែយើងធ្វើឲ្យត្រូវលក្ខខណ្ឌរបស់គេសិនអញ្ចឹងលក្ខខណ្ឌរបស់គេគឺគេផ្ដល់សញ្ញាឆ្នោតឲ្យបងប្អូនទាំងអស់គ្នាហ្នឹងចំនួន100សញ្ញាអញ្ចឹង100សញ្ញាហ្នឹងគឺក្នុងមួយសញ្ញាគឺស្មើនឹង25សេនអញ្ចឹង100សញ្ញាហ្នឹងគឺស្មើនឹង$25នេះតែម្ដងបាទអញ្ចឹងដើម្បីទទួលបាន$25នេះណាបងប្អូនអរគ្នាត្រូវធ្វើការណែនាំទៅកាន់សមាជិកណាសមាជិកផ្សេងនិយាយទៅ100សញ្ញាហ្នឹងមិនមែនក្រុមហ៊ុនផ្ដល់ថាតលតែបងប្អូនរបស់គ្នាហ្នឹងណែនាំគ្រប់100នាក់ទើបបងប្អូនរបស់គ្នាហ្នឹងទទួលបាន$25នេះទេណាមិនមែនអញ្ចឹងទេទោះបីជាបងប្អូនរបស់គ្នាណែនាំតែម្នាក់ក៏ដោយបាទបាន25សេនក៏បងប្អូនរបស់គ្នាអាចធ្វើការដកលុយបានដូចគ្នាណាអញ្ចឹងគេដូចខ្ញុំនិយាយអញ្ចឹងគឺគេផ្ដល់ឲ្យ100000បាទគឺស្មើនឹង$25អញ្ចឹងបើសិនជាយើងណែនាំបានប៉ុណ្ណាគឺយើងដកប៉ុណ្ណឹងណានៅត្រង់ចំណុចនេះតោះឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំមិនធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះទេបើសិនជាបងប្អូនអរគ្នាចង់ដឹងថាតើការចុះឈ្មោះយើងចុះដោយរបៀបណាបងប្អូនអរគ្នាអាចចូលទៅមើលវីដេអូរបស់ខ្ញុំនៅខាងក្រោមវីដេអូមួយនេះណាខ្ញុំនឹងធ្វើការបង្ហាញជា link ដើម្បីឲ្យបងប្អូនអរគ្នាចូលទៅមើលពីរបៀបនៃការចុះឈ្មោះតែឥឡូវខ្ញុំបង្ហាញតិចសិនបាទកុំឲ្យបងប្អូនខ្លះដែលគាត់មិនទាន់យល់សោះគឺគាត់មិនអាចដឹងថាតើ link នេះនៅត្រង់ចំណុចណាបាទឥឡូវឧទាហរណ៍ថាបងប្អូនអរគ្នាកំពុងតែទស្សនាវីដេអូរបស់ខ្ញុំមួយនេះណាបាទដើម្បីចង់ដឹងពីរបៀបនៃការចុះឈ្មោះបាទខ្ញុំដាក់ link នៅត្រង់ចំណុចណាបងប្អូនអរគ្នាអាចចុចកន្លែងនេះណាចុចកន្លែងសញ្ញាព្រួយបានចុះក្រោមមកបងប្អូនអរគ្នានឹងឃើញ link ពីរបៀបនៃការចុះឈ្មោះជាមួយនឹង app មួយហ្នឹងឯងបើមិនអញ្ចឹងទេបងប្អូនអរគ្នាអាចបាទចូលទៅក្នុង channel របស់ខ្ញុំបាទគ្រាន់តែ search channel របស់ខ្ញុំមកបាទគ្រាន់តែ search channel របស់ខ្ញុំអញ្ចឹងហើយចុចនៅលើរូបរបស់ខ្ញុំមកហើយបន្ទាប់មកយើងយកលើវីដេអូណាហើយយើងធ្វើការ scroll មកបាទ scroll មកបងប្អូនអរគ្នានឹងឃើញនេះឃើញទេនឹងឃើញវីដេអូនឹងតែម្ដងណាតើត្រូវធ្វើការចុះឈ្មោះដោយរបៀបណាទើបយើងទទួលបានលុយ$100000រៀលណាបងប្អូនអរគ្នាអាចមាន2ជម្រើសតោះឥឡូវដើម្បីកុំឲ្យខាត់ពេលយូរខ្ញុំនឹងធ្វើការបង្ហាញនៅចំនួនទុកលុយរបស់ខ្ញុំតិចសិនបាទហ្នឹងហើយនេះបងប្អូនអរគ្នានេះគឺជាចំនួនលុយដែលខ្ញុំបានធ្វើការដកជាមួយនឹង app Sunlotto អញ្ចឹងការដកនេះគឺយើងត្រូវចំណាយពេលបាទគឺរយៈពេល1ម៉ោងណាទើបយើងទទួលបានលុយនេះអញ្ចឹងលុយនេះគឺស្មើនឹង$25នៅខាងក្រោមនេះតែម្ដងណាតោះឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយប៉ុន្តែមុននឹងធ្វើការបង្ហាញនេះបាទសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំណាបាទសូមជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង Channel មួយនេះតែម្ដងតោះឥឡូវតាមដានជាមួយខ្ញុំពីរបៀបនៃការដកលុយតែម្ដងបាទហ្នឹងហើយនៅពេលដែលបងប្អូនទាំងគ្នាធ្វើត្រូវលក្ខខណ្ឌហើយយើងនឹងទទួលបានលុយនៅត្រង់ចំណុចនេះណាអញ្ចឹងដើម្បីធ្វើការដកលុយបានបងប្អូនទាំងគ្នានឹងឃើញកន្លែងនេះគឺគេដាក់ថាដកប្រាក់ណាដកប្រាក់អញ្ចឹងយើងចុចលើពាក្យថាដកប្រាក់ហ្នឹងតែម្ដងមកបាទឥឡូវយើងនឹងចូលមកដល់ចំណុចមួយនេះហើយចំណុចមួយនេះគឺជាកន្លែងដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការរើសwallet ណាមួយដែលបងប្អូនទាំងគ្នាចង់ដកលុយពី app មួយនេះចូលទៅកាន់ wallet របស់យើងណា
បងប្អូនគ្នារើសមួយណាក៏បានដែរឲ្យបងប្អូនគ្នាមានសម្រាប់ខ្ញុំរើស AVA ណាខ្ញុំចុចនៅលើ AVA ហើយបងប្អូនគ្នារើសដោយខ្លួនឯងមកបន្ទាប់មកយើងនឹងចូលមកដល់ចំណុចនេះតែម្ដងបាទចំណុចមួយនេះអញ្ចឹងចំណុចនេះគឺជាកន្លែងដែលយើងត្រូវធ្វើការដកលុយឯងប៉ុន្តែយើងមិនទាន់ធ្វើការដកបានទេដោយសារអីគឺដោយសារតែយើងមិនទាន់បានធ្វើការកំណត់នៅពាក្យសម្ងាត់ដើម្បីធ្វើការដកលុយណាដើម្បីធ្វើការកំណត់នៅពាក្យសម្ងាត់នេះបានបងប្អូនគ្នាត្រូវកន្លែងមើលត្រង់ចំណុចនេះបាទគឺគេដាក់ថាកំណត់ពាក្យសម្ងាត់ណាអញ្ចឹងយើងចុចនៅលើនឹងមកបាទចុចលើពាក្យថាកំណត់ពាក្យសម្ងាត់បាទឥឡូវបងប្អូនគ្នាចូលមកដល់ចំណុចមួយនេះហើយណាចំណុចមួយនេះហើយនៅពេលដែលយើងចូលមកគឺយើងនៅចំណុចខាងនេះតែម្ដងណាមិនមែនចំណុចខាងនេះទេនៅពេលដែលយើងចូលមកគឺមកដល់ចំណុចដកលេខសម្ងាត់នេះហើយបន្ទាប់មកយើងនឹងឃើញកន្លែងនេះ3បាទ3បន្ទាត់ណាហើយខ្ញុំសូមបញ្ជាក់នៅត្រង់ចំណុចនេះទៅសិនគឺគេដាក់ថាបញ្ចូលលេខបាទផ្ទៀងផ្ទាត់ហើយកន្លែងនេះគឺគេដាក់ថាលេខកូដផ្ទៀងផ្ទាត់អញ្ចឹងកន្លែងនេះមានន័យថាយើងចុចកន្លែងនេះដើម្បីយកលេខកូដចំនួន6ខ្ទង់ដែលបានផ្ញើទៅកាន់លេខទូរស័ព្ទដៃដែលយើងបានធ្វើការចុះឈ្មោះជាមួយនឹង app មួយនេះណាបាទគឺលេខកូដចំនួន6ខ្ទង់យកមកដាក់នៅត្រង់ចំណុចនេះណាឥឡូវនៅត្រង់ចំណុចគឺយើងកុំអាចចុចវាណាកុំអាចចុចវាសំខាន់បំផុតហ្នឹងគឺយើងត្រូវកំណត់លេខកូដចំនួន6ខ្ទង់បាទហើយសិនលេខកូដចំនួន6ខ្ទង់បងប្អូនគ្នាប្រហែលជាបានឃើញហើយបាទគឺលេខនេះបញ្ចូលលេខសម្ងាត់ដកប្រាក់ហើយខាងក្រោមគឺគេដាក់ថាបញ្ចូលលេខសម្ងាត់ដកប្រាក់ម្ដងទៀតអញ្ចឹងមានន័យថាទាំងពីរនេះគឺជាលេខសម្ងាត់បាទតែមួយខាងលើបងប្អូនគ្នាដាក់មិនខាងក្រោមគឺដាក់អញ្ចឹងណាបន្ទាប់ពីដាក់ហើយបងប្អូនគ្នាត្រូវចុចកន្លែងនេះបាទគឺត្រូវចុចកន្លែងថាលេខកូដផ្ទៀងផ្ទាត់នៅពេលដែលយើងចុចហើយយើងត្រូវយកលេខកូដចំនួន6ខ្ទង់ដែលបានផ្ញើទៅកាន់លេខទូរស័ព្ទដៃចុះឈ្មោះជាមួយapp មួយនេះណាយកមកដាក់ទៅនេះបាទឥឡូវខ្ញុំបង្ហាញនេះសិននេះឃើញទេយើងចុចចឹងមកបន្ទាប់មកយើងចុចកន្លែងហ្នឹងមកគឺយើងមានរយៈពេល1នាទីដើម្បីបញ្ចូលលេខកូដចំនួន6ខ្ទង់នេះតោះឥឡូវនេះឃើញទេបាទយើងយកមកដាក់ហើយនេះលេខកូដចំនួន6ខ្ទង់បាទហើយនេះគឺជាលេខកូដចំនួន6ខ្ទង់ដែលបានផ្ញើទៅកាន់លេខទូរស័ព្ទដៃយើងនៅពេលដែលយើងបានធ្វើការដាក់រួចរាល់ហើយបងប្អូនគ្នាត្រូវចុចនៅលើពាក្យថាបញ្ជាក់ណាយើងចុចលើពាក្យបញ្ជាក់នេះមកបន្ទាប់មកយើងចូលមកកាន់ចំណុចនេះវិញហើយណាចំណុចនេះវិញហើយនេះគឺជាចំណុចដែលយើងអាចធ្វើការដកលុយបានហើយតោះឥឡូវកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបញ្ជាក់នេះសិនខាងលើគឺជាឈ្មោះរបស់យើងឈ្មោះនេះមានន័យថាគឺជាឈ្មោះដែលយើងបានធ្វើការបង្កើតគណនីឧទាហរណ៍ថាបងប្អូនគ្នាបង្កើតនៅកុង AVA, Asida, Trumani ឬក៏វិញណាបាទគឺជាឈ្មោះដែលយើងនឹងជាប់នៅក្នុងកុងធនាគាររបស់យើងបន្ទាប់មកគណនីគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញលេខគណនីរបស់យើងណាបាទគឺជាលេខគណនីរបស់យើងដែលយើងបានធ្វើការបង្កើតនៅកុងធនាគារនីមួយៗណាខ្ញុំជឿថាបងប្អូនគ្នានឹងយល់ហើយនៅពេលដែលបងប្អូនគ្នាប្រើប្រាស់ទៅលើធនាគារណាមួយណាត្រង់ចំណុចនេះបន្ទាប់មកកន្លែងនេះបាទគឺគេដាក់ដែរបាទដកប្រាក់នេះទឹកប្រាក់ដែលអាចដកបានគឺ$25អញ្ចឹងកន្លែងនេះគឺគេដាក់ថាសូមវាយបញ្ចូលទឹកប្រាក់ដែលចង់ដកអញ្ចឹងមានន័យថាយើងដកទាំងអស់ហ្នឹងមកបាទចំនួនប្រមាណយើងមានប្រមាណយើងអាចដាក់កន្លែងហ្នឹងមកណាបន្ទាប់មកកន្លែងនេះគឺគេដាក់ថាបញ្ចូលលេខសម្ងាត់ដើម្បីធ្វើការដកប្រាក់អញ្ចឹងមានន័យថាលេខសម្ងាត់ដែលយើងបានធ្វើការបង្កើតមុននេះហើយបាទគឺជាលេខកូដដែលយើងបានបង្កើតអំបញ្ញហ្នឹងបន្ទាប់ពីយើងរួចហើយបាទនេះដូចខ្ញុំបានធ្វើការដាក់អញ្ចឹងណាចំនួន$25លេខសម្ងាត់ដែលយើងបានធ្វើការបង្កើតមុនហ្នឹងបន្ទាប់មកយើងចុចនៅលើពាក្យថាប្រគល់នៅពេលដែលយើងចុចលើពាក្យថាប្រគល់ហើយគឺជោគជ័យហើយបាទគឺយើងចូលមកដល់ចំណុចនេះវិញហើយណាគឺយើងធ្វើការដកលុយអស់ហើយអញ្ចឹងទឹកប្រាក់របស់យើងគឺ$00អញ្ចឹងប្រហែលជាខ្ទង់1ម៉ោងឬក៏2ម៉ោងក្រោយយើងនឹងទទួលលុយនេះចូលទៅកាន់ wallet របស់យើងហើយបាទអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងសម្រាប់ចម្ងល់ផ្សេងៗអាចតាក់ទងមកកាន់ page របស់ខ្ញុំខាងក្រោមវីដេអូឬក៏ comment នៅខាងក្រោមវីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាបន្ថែមទៀតបាទ